ស្ដីខ្ញុំឈ្មោះ Bernard ខ្ញុំជាមនុស្សកន្ទឿក្រហមហើយខ្ញុំជាតារានៃបទបង្ហាញនេះផងដែរអូទេតាមពិតទៅមនុស្សកន្ទឿក្រហមជាផ្កាយដ៏សែនចំណាស់ម្យ៉ាងដែលមានន័យថាឆ្លាតខ្លាំងណាស់អ្នកប្រហែលជាសួរខ្ញុំថាតើខ្ញុំនៅទីណាឥឡូវហ្នឹងសំណួរល្អតាខ្ញុំស្ថិតនៅចម្ងាយ6ឆ្នាំពន្លឺពីកន្លែងដែលអ្នកនៅណាមនុស្សលោកមែនហើយអញ្ចឹងឆ្នាំពន្លឺជាអ្វីវ៉ាវអ្នកដូចជាសួរខ្ញុំច្រើនសំណួរដល់ហើយអូខេខ្ញុំនឹងប្រាប់អ្នកប៉ុន្តែអ្នកត្រូវតែស្ដាប់ឲ្យច្បាស់ណាល្បឿនពន្លឺជាល្បឿននៃពន្លឺដើរឬរត់នៅក្នុងមជ្ឈដ្ឋានមួយនៅក្នុងសុញ្ញាកាសល្បឿនពន្លឺមានតម្លៃ299លាន792,458ម៉ែត្រក្នុង1វិនាទីប្រហែលជា300,000គីឡូម៉ែត្រក្នុង1វិនាទីអូវាពិតជាលឿនមែនអញ្ចឹងមានន័យថាពន្លឺដែលដើរពីព្រះអាទិត្យមកផែនដីចំណាយពេល8នាទីនិង20វិនាទីហើយពីព្រះច័ន្ទមកផែនដីចំណាយពេល2វិនាទីនិងរត់7ជុំកន្លះផែនដីក្នុងរយៈពេលតែ1វិនាទីតែប៉ុណ្ណោះហើយមានន័យថាពេលដែលខ្ញុំបញ្ចប់ប្រយោគនេះពន្លឺបានដើរជុំវិញភពផែនដីរបស់អ្នកច្រើនដងរួចមកហើយល្បឿនពន្លឺត្រូវតំណាងជាទូទៅដល់អក្សរ C ដែលមានប្រភពមកពីអក្សរឡាតាំង Celeritas ដែលមានន័យថាពន្លឺល្បឿនពន្លឺជាល្បឿនកំណត់មានន័យថាអង្គធាតុដែលមានម៉ាស់ទាំងអស់มันអាចធ្វើដំណើរលឿនជាងល្បឿនពន្លឺដាច់ខាតលុះត្រាតែអ្នកមើលរឿងកុនបែបវិទ្យាសាស្ត្រវាអាចទៅរួចតែក្នុងនោះប៉ុណ្ណោះប៉ុន្តែវាគ្រាន់តែជារឿងកុនប៉ុណ្ណោះមែនទេឬក៏មិនមែននៅក្នុងប្រព័ន្ធខ្នាតអន្តរជាតិគេឲ្យនិយមន័យខ្នាតប្រវែងម៉ែត្រដោយប្រើលើល្បឿនពន្លឺព្រោះល្បឿនពន្លឺជាថេរធម្មជាតិនៅក្នុងរូបមន្ត Maxwell ល្បឿនដើររបស់ដែនអេឡិចត្រូម៉ាញ៉េទិកស្មើនឹងល្បឿនពន្លឺនៅឆ្នាំ2002គេសង្កេតរកឃើញថាកម្លាំងអន្តរកម្មទំនាញក៏ដើរដោយល្បឿនពន្លឺដែរឆ្នាំពន្លឺគឺមិនមែនជារង្វាស់នៃពេលវេលាទេប៉ុន្តែជាខ្នាតនៃចំណាយតែពន្លឺនឹងធ្វើដំណើរក្នុងរយៈ1ឆ្នាំសកលជាភាសាអង់គ្លេស Julian Year ដែលស្មើនឹង365.25ថ្ងៃក្នុងល្បឿននៃពន្លឺ1ឆ្នាំពន្លឺគឺប្រហែលនឹង600កោតម៉ាយគឺ1000កោតគីឡូម៉ែត្រដោយហេតុតែចក្រវាឡមានវិសាលភាពធំទូលាយដូចនេះហើយទៅពីភពមួយទៅភពមួយឬពីផ្កាយមួយទៅផ្កាយមួយមានចម្ងាយឆ្ងាយរហូតដល់ទៅរាប់រយរាប់ពាន់ឬរាប់លានឆ្នាំពន្លឺក៏មានអញ្ចឹងចក្រវាឡជាកន្លែងដែលធំគួរសមហើយពេលដែលយើងធ្វើដំណើរកាន់តែឆ្ងាយនៅថ្លៃឈ្នួលនៃឆ្នាំពន្លឺរបស់អ្នកនឹងគិតកាន់តែច្រើនដោយពាន់លាននៃឆ្នាំពន្លឺតែនោះវានឹងធ្វើឲ្យអ្នកអស់លុយច្រើនណាស់ពន្លឺដែលចេញមកពីផ្កាយដែលមានចម្ងាយ100ឆ្នាំពន្លឺនឹងត្រូវចំណាយពេល100ឆ្នាំដើម្បីធ្វើដំណើរមកដល់យើងវាមានន័យថាពេលយើងមើលឃើញពន្លឺរបស់ផ្កាយមួយនោះតាមពិតពន្លឺនោះបានបាញ់ចេញពីផ្កាយតាំងពី100ឆ្នាំមកផ្លេចទោះបីជាយ៉ាងណារយៈពេលសម្រាប់ពន្លឺធ្វើដំណើរពីផ្កាយមកដល់ផែនដីគឺអាចខុសគ្នាអាស្រ័យទៅតាមទីតាំងនិងចម្ងាយរបស់ផ្កាយនីមួយៗមកផែនដីមានន័យថាយើងមើលឃើញនៅអតីតកាលដូច្នេះទោះបីឥឡូវយើងដូចជាអ្នកធ្វើដំណើរឆ្លងកាត់ពេលវេលាតែគ្រាន់តែងើយមើលទៅកាន់ផ្កាយនៅពេលយប់ឆ្នាំពន្លឺគឺជាចម្ងាយពីភពមួយទៅភពមួយទៀតនៅក្នុងចក្រវាឡដូច្នេះចំនួននៃការប្រើប្រាស់នៃចំនួនដ៏ច្រើនសម្រាប់ដូចជារាប់កោតគីឡូម៉ែត្រយើងគ្រាន់តែប្រើរបស់នេះវាធ្វើឲ្យទំនាក់ទំនងរបស់យើងកាន់តែងាយស្រួលឧទាហរណ៍ខ្ញុំកំពុងរស់នៅក្នុងចម្ងាយ6ឆ្នាំពន្លឺពីព្រះអាទិត្យតែមិនត្រូវការខ្ញុំប្រាប់ថាតើវាមានប្រមាណគីឡូម៉ែត្រទេត្រូវអត់ចំនួនរបស់វាពិតជាធំមែនទែន